សម្រាប់ខេត្តកំពតឯណោះវិញក៏បន្តដំណើរការនៃការចាក់វ៉ាក់សាំងបង្ការកូវីដ-19ដែរឥឡូវនេះកំពុងចាប់ផ្ដើមបើកចាក់ចំនួន4ស្រុកបន្ថែមទៀតហើយចាក់វ៉ាក់សាំងប្រភេទ គឺវ៉ាក់សាំងJohnson & Johnson ចំនួនជាង20ម៉ឺនដូសកំពុងត្រូវបានចាក់ជូនដល់ពលរដ្ឋ4ស្រុកនៅក្នុងខេត្តកំពតដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅមានដូចជានៅស្រុកឈូកស្រុកដងតុងស្រុកអង្គរជ័យនិងស្រុកបន្ទាយមាសនៅក្នុងរយៈពេល3ថ្ងៃមកនេះគឺក្រុមគ្រូពេទ្យចាក់ជូនប្រជាពលរដ្ឋបានជាង12,000នាក់ហើយឯកឧត្តមជីវតៃ អភិបាលខេត្តកំពតកាលពីម្សិលមិញបានចុះពិនិត្យស្ថានភាពនៃការចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋចំនួន4ស្រុកនេះហើយបានពិនិត្យមណ្ឌលចតាល័យសាក់និងមណ្ឌលព្យាបាលជំងឺកូវីដ-19នៅតាមបណ្ដាស្រុកនីមួយៗផងដែរហើយក្នុងនោះឯកឧត្តមក៏បានកោតសរសើរនិងថ្លែងអំណរគុណចំពោះអាជ្ញាធរព្រមទាំងក្រុមគ្រូពេទ្យដែលបានយកចិត្តទុកដាក់ចូលរួមសហការអនុវត្តយុទ្ធនាការចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដោយប្រឹងប្រែងអស់ព
ទុកដាក់សហការអនុវត្តការងារនេះឲ្យបានចាំបាច់ឲ្យបានល្អប្រសើរស្របទៅតាមអ្វីដែលជាគោលការណ៍និងវិធានការសុខាភិបាលក៏ដូចជាអនុសាសន៍ណែនាំដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោសម្ដៅធ្វើយ៉ាងណាការពារសុខុមាលភាពនិងអាយុជីវិតរបស់ប្រជាពលរដ្ឋហើយនៅក្នុងការទប់ស្កាត់ការរីករាលដាល COVID-19 នេះកុំឲ្យឆ្លងចូលទៅក្នុងសហគមន៍ឯកឧត្តមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋថាពលរដ្ឋដែលមិនទាន់ចាក់ត្រូវប្រញាប់ទៅចាក់រីឯអ្នកដែលបានចាក់ហើយត្រូវបន្តអនុវត្ត3កុំ3ការពារឲ្យបានជាប់ជាប្រចាំទៀតនោះ